ពីរីទីនីភ្នំពេញហេតុការផ្ញើផ្អើមួយកើតឡើងក្នុងសង្កាត់ស្រះចកខណ្ឌដូនពេញខណៈបរមនៈស្លៀកប្រាក់ស៊ីវិលប្រដាប់ដើរកំភ្លើងខ្លីមួយដើមបានឆ្លុះប្រកែកគ្នាជាមួយនឹងក្រុមដែលមានដើរសាមរ័យនៅជាប់ខ្លួនរហូតធ្វើឲ្យភាគីទាំងសងខាងផ្ទុះកំហឹងដកកំភ្លើងបាញ់គម្រាមនិងយកដើរដេញកាប់គ្នាវិវក់ការពីវេលាម៉ោង 9 ថ្នាក់នៅបួនអ្នកបានអង្គុយផឹកស៊ីនៅតូបលក់អីវ៉ាន់មួយស្ថិតនៅចំណុចខាងលើលុះពេលផឹកស៊ីស្រវឹងពួកគេ២អ្នកបានទាញម៉ូតូជិះទៅបាត់មួយសន្ទុះក្រោយមកទើបត្រឡប់មកវិញស្រាប់តែមានជនស្លៀកពាក់ស៊ីវិលប្រដាប់ដោយកំភ្លើងខ្លីមួយដើមជិះម៉ូតូដេញតាមពួកគេមកឈប់មកតូបនោះ ភ្លាមៗនោះក្រុមយុវជនស្ទៀវបានឆ្លុះប្រកែកខ្លាំងៗជាមួយនឹងជនស្លៀកពាក់ស៊ីវិលនោះរហូតឈានដល់ការទាញដាវសម្រ័យមកគម្រាមកាប់ជនស៊ីវិលថែមទៀតចំពោះទង្វើរបស់ក្រុមយុវជនស្ទៀវនេះបានធ្វើឲ្យជនស្លៀកពាក់ស៊ីវិលដែលអួតខ្លួនថាជាសមត្ថកិច្ចទ្រាំមិនបានដកកំភ្លើងខ្លីពីចង្កេះបាញ់ភ្ជុតដីមួយគ្រាប់ដើម្បីជាគម្រាម បង្កការភ័យផ្អើលនឹងធ្វើឲ្យក្រុមយុវជនស្ទៀវទាំងនោះនាំគ្នារត់ជាន់ជើងគ្នានិងចែកផ្លូវគេចខ្លួនបាត់ស្រមោចអស់ទាំងប្រលឹងចុងសក់ ចង់ជ្រាបអំពីព័ត៌មានបច្ចេកវិទ្យាថ្មីៗលោកអ្នកអាចស្វែងរកតាមរយៈកាសែតកោះសន្តិភាពដែលមានចេញផ្សាយនៅថ្ងៃសុក្រប្រចាំសប្តាហ៍